អាញាធររំដោះប្រជាជនចេញពីតំបន់ក្បែរភ្នំភ្លើងសាគូរ៉ាជីម៉ាដែលចាប់ដើមផ្ទុះភ្នំភ្លើងសាគូរ៉ាជីម៉ាស្ថិតនៅភាគខាងត្បូងប្រទេសជប៉ុនបានចាប់ដើមផ្ទុះកាលពីថ្ងៃអាទិត្យម្សិលមិញនេះអ្វីបើជាតំបន់ដាច់ស្រយាលមិនសូវមានប្រជាជនរស់នៅតែអាញាធរជប៉ុនបានចេញបញ្ជារំដោះប្រជាជនចេញពីតំបន់ដែលស្ថិតនៅជុំវិញភ្នំភ្លើងនេះដើម្បីបង្ការគ្រោះថ្នាក់ជាយថាហេតុណាមួយបណ្ដាញព័ត៌មានជប៉ុនបានផ្សាយរូបភាពជាច្រើនសន្លឹកបង្ហាញពីកំឯបភ្នំភ្លើងហូរច្រាលក្រោយការកម្រើកផ្ទុះឡើងជាថ្មីរបស់ភ្នំភ្លើងសាគូរ៉ាជីម៉ាដែលស្ថិតនៅសឹងតៃចុងខាងត្បូងបង្អស់នៃប្រជុំកោះជប៉ុនសម្លេងផ្ទុះនៃភ្នំភ្លើងបានបន្លឺកក្រើកឡើងនៅវេលាម៉ោងប្រមាណ8យប់ថ្ងៃអាទិត្យទី24កក្កដាភ្លាមៗក្រោយការផ្ទុះនេះអាជ្ញាធរអតីតនិយមជប៉ុនបានទាញសញ្ញាអាសន្នឡើងដល់កម្រិតទី5ដែលជាកម្រិតខ្ពស់បំផុតដើម្បីហាមឃាត់មនុស្សមិនឲ្យឡើងឬចូលទៅកៀកភ្នំភ្លើងលោកផែបានអណ្ដែតធ្លាក់គ្របដណ្ដប់លើផ្ទៃដីប្រមាណ 2.5 គីឡូម៉ែត្រជុំវិញភ្នំភ្លើងខណៈដែលផ្សែងបានហោះឡើងដល់កម្ពស់ប្រមាណ300ម៉ែត្រលាយឡំជាមួយនឹងពពកអាជ្ញាធរជប៉ុននៅតំបន់កាហ្គូស៊ីម៉ាបានចេញបញ្ជាឲ្យប្រជាជនប្រមាណជាង70នាក់ដែលរស់នៅក្នុងបរិវេណ3គីឡូម៉ែត្រជុំវិញភ្នំភ្លើងត្រូវភៀសខ្លួនទៅរកកន្លែងមានសុវត្ថិភាពយោងតាមលោកយូស៊ីហ្គោអ៊ីសូសាគីអគ្គលេខារងរដ្ឋាភិបាលជប៉ុនបានអះអាងថាគិតត្រឹមពេលនេះពុំមាននរណារងគ្រោះដោយសារផ្ទុះភ្នំភ្លើងនេះទេគួររំលឹកថាកោះភ្នំភ្លើងសាគូរ៉ាជីម៉ាគឺជាកោះទេសចរដ៏ល្បីមួយនៅក្នុងប្រទេសជប៉ុនពីដើមឡើយកោះភ្នំភ្លើងសាគូរ៉ាជីម៉ាគឺជាកោះដាច់តែឯងតែដោយសារតែភ្នំភ្លើងនេះបានផ្ទុះខ្ជាក់កំអែលញឹកញាប់ទើបធ្វើឲ្យកោះនេះមានលាយដីលយជាប់ជាមួយនឹងដែនដីធំនៃឧបទ្វីបខាងត្បូងរបស់ប្រទេសជប៉ុនគួរបញ្ជាក់ផងដែរថាជប៉ុនស្ថិតនៅលើបណ្ដោយខ្សែក្រវ៉ាត់ភ្នំភ្លើងមហាសមុទ្រប៉ាស៊ីហ្វិកក្រៅពីជួបគ្រោះផ្ទុះភ្នំភ្លើងជប៉ុនតែងតែជួបនឹងគ្រោះរញ្ជួយដីព្រមទាំងរលកយក្សស៊ូណាមិជាញឹកញាប់ជប៉ុននៅមានភ្នំភ្លើងសកម្មដែលគម្រាមផ្ទុះចំនួន118ភ្នំភ្លើងពោលគឺ 13% នៃភ្នំភ្លើងសកម្មលើភពផែនដីយើងគឺស្ថិតនៅលើទឹកដីជប៉ុន។